សិនចលងសោចុចទៅតាមទូរស័ព្ទសិនចលងយកមកចំណាយចូលមួយផែយកចិត្ត1000នេះជាលក្ខណៈល្អរបស់ម៉ាស៊ីនចម្លងសោដែលអាចប្រើជាមួយនឹងទូរស័ព្ទបានចំណែកបងប្អូនណាចំណាប់អារម្មណ៍អាចទម្លាក់លេខទម្លាក់លេខមកខាងក្រុមការងារយើងនឹងខលទៅទំនាក់ទំនងជាមួយបងប្អូនផ្ទាល់